Sthapanik TikTok គឺជាមនុស្សដែលមានចក្ខុវិស័យនិងការគិតថ្មីប្លែកជានិច្ចមួយរយៈពេលក្រោយនេះកម្មវិធីកំសាន្តដ៏ល្បីរបស់ចិនដែលមានឈ្មោះថា TikTok ឬ TikTok កំពុងតែទទួលបានសម្ពាធយ៉ាងធ្ងន់ធ្ងរដោយរដ្ឋាភិបាលឥណ្ឌាបានសម្រេចបិទកម្មវិធីនេះជាផ្លូវការនៅពេលនេះផងដែររដ្ឋាភិបាលសហរដ្ឋអាមេរិកក៏កំពុងតែពិចារណាបិទកម្មវិធី TikTok នេះដូចគ្នាប៉ុន្តែអ្វីដែលយើងចង់លើកយកមកនិយាយនៅពេលនេះគឺថាតើលោក Zhang Yiming ស្ថាបនិកក្រុមហ៊ុន TikTok គឺជានរណានិងមានលុយប៉ុន្មានលោក Zhang Yiming កើតនៅក្នុងប្រទេសចិនបច្ចុប្បន្នជាកំពូលមហាសេដ្ឋីលំដាប់ទី14នៅក្នុងប្រទេសចិននិងលំដាប់ទី90នៅជុំវិញពិភពលោកជាមួយទ្រព្យសម្បត្តិសរុបជាទឹកប្រាក់ប្រមាណ16,200,000 ដុល្លារសហរដ្ឋអាមេរិកបុរសវ័យ38ឆ្នាំរូបនេះបានចូលរៀនសាកលវិទ្យាល័យ Nankai University របស់ចិននៅឆ្នាំ2001ជំនាញមីក្រូអេឡិចត្រូនិកប៉ុន្តែបដូរទៅរៀនជំនាញវិស្វកម្មផ្នែកទន់ដែលហៅថា Software Engineering និងបញ្ចប់នៅឆ្នាំ2005នៅឆ្នាំ2006លោកបានចូលបម្រើការងារនៅក្នុងក្រុមហ៊ុន website ទេសចរ Wuzen ប៉ុន្តែនៅឆ្នាំ2008គាត់ក៏បានលាឈប់និងចូលធ្វើការនៅក្រុមហ៊ុន Microsoft ធ្វើការងារនៅ Microsoft មិនបានប៉ុន្មានផងក៏លាឈប់ដែលចូលមករួមជាមួយ Startup ថ្មីមួយដែលមានឈ្មោះថា Fanful នៅអំឡុងឆ្នាំ2009ក្រុមហ៊ុន Wuzen ត្រូវបានក្រុមហ៊ុនទេសចរដល់ធំExpedia ទិញយកពេលនោះផងដែរ Zhang Yiming ក៏បានបង្កើតគេហទំព័រថ្មីមួយអាជីវកម្មស្វែងរកអចលនទ្រព្យជាគម្រោងដែលលោកបានសិក្សានិងសិក្សាការពីលោកធ្វើការនៅ Fusion ឈ្មោះ 99feng.com ហើយវាគឺជាក្រុមហ៊ុនដំបូងបំផុតរបស់លោកនៅឆ្នាំ2011លោក Zhang Yiming បានសម្លឹងឃើញថាការប្រើកុំព្យូទ័រនិងទូរស័ព្ទដៃចាប់ផ្ដើមប្រើបញ្ចូលគ្នាជាពិសេសគឺទិន្នន័យនិងការងារដូច្នេះហើយលោកក៏សម្រេចចិត្តជ្រើសរើសបុគ្គលម្នាក់ដែលមានជំនាញគ្រប់គ្រាន់ឲ្យកាន់កាប់ក្រុមហ៊ុន 99feng.com ក្នុងនាមជានាយកប្រតិបត្តិហើយលោកក៏ទៅបង្កើតក្រុមហ៊ុនអ៊ីនធឺណិតថ្មីមួយដែលមានឈ្មោះថា Bitdance ដែលចេញជាផ្លូវការនៅឆ្នាំ2012បន្ទាប់មកទៀតលោកមើលឃើញថាមនុស្សភាគច្រើនបានប្រើប្រាស់ទូរស័ព្ទដៃដើម្បីទទួលបានព័ត៌មានប៉ុន្តែដោយសារតែព័ត៌មានច្រើនពេកធ្វើឲ្យពួកគាត់មិនអាចតាមដានឬស្វែងរកព័ត៌មានដែលចង់បានដូច្នេះហើយទើបលោក Zhang Yiming សម្រាប់ចាត់បង្កើតកម្មវិធីព័ត៌មាន New App មួយដែលមានឈ្មោះថា Tutao វាប្រើសម្រាប់បច្ចេកវិទ្យា AI ដើម្បីនាំយកព័ត៌មានដែលមនុស្សម្នាក់ៗចូលចិត្តអានឧទាហរណ៍បុគ្គល A ចូលចិត្តអានព័ត៌មានកីឡាអញ្ចឹងនៅពេលបើក App ហ្នឹងវានឹងបង្ហាញតែព័ត៌មានកីឡាច្រើនជាងគេបំផុតមុនពេលបង្កើត App ព័ត៌មាននេះឡើងលោក Zhang Yiming បានដាក់សំណើសុំខ្ចីលុយពីក្រុមហ៊ុន Susanna International Group ប៉ុន្តែត្រូវបានគេបដិសេធតែក្រោយពី App ដំណើរការបាន2ឆ្នាំនឹងមានអ្នកប្រើប្រចាំថ្ងៃ 13,000 លាននាក់ក្រុមហ៊ុន Susanna International Groupបានវិលត្រឡប់មករករូបលោក Zhang Yiming និងបានបណ្ដាក់ទុន$100,000,000នៅឆ្នាំ2014ចក្ខុវិស័យរបស់លោក Zhang Yiming គឺមើលឃើញអ្វីដែលថ្មីថ្មីនិងប្លែកពីគេជានិច្ចដោយនៅឆ្នាំ2015លោកបានដាក់ឲ្យប្រើកម្មវិធីទូរស័ព្ទដៃមួយថ្មីដែលមានឈ្មោះថា TikTok ឬក៏ TikTok នៅក្នុងប្រទេសចិនប៉ុន្តែលោកបានសម្រេចចិត្តចុងក្រោយគឺត្រូវដាក់សំណើនៅជុំវិញពិភពលោកដើម្បីទាញយកប្រាក់ចំណូលឲ្យបានខ្ពស់នៅឆ្នាំ2018ក្រុមមុខជំនួញរបស់លោកទទួលបានជោគជ័យយ៉ាងខ្លាំងដោយក្រុមហ៊ុន Bitdance មានតម្លៃ75,000,000នៅលើទីផ្សារនិងបានក្លាយជាក្រុមហ៊ុន Startup មួយដែលមានស្លាកសញ្ញាពេញនិយមជាពិសេសគឺបានរុញច្រានលោក Zhang Yiming ឲ្យក្លាយទៅជាកំពូលមហាសេដ្ឋីលេខរៀងទី9នៅក្នុងប្រទេសចិននៅក្នុងឆ្នាំ2008